ជម្រាបសួរខ្ញុំបាទសាយខ្ញុំក៏ជាគណៈឡឡឡឡបាទកាត់សិនដល់ខំ just give it up I don't drink coffee ជម្រាបសួរខ្ញុំបាទសាយបាទខ្ញុំក៏នឹងជាគណៈកម្មការម្នាក់ដែលនឹងជ្រើសរើសតួសម្ដែងនៅក្នុងរឿង Music Magic Love ខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តតន្ត្រីចូលចិត្តការសម្ដែងហើយជាឱកាសមួយដែលល្អដែលខ្ញុំបានចូលរួមនិងបានមកធ្វើការងារនៅក្នុងវិស័យសិល្បៈដែលខ្ញុំធ្វើកន្លងមកនេះអញ្ចឹងខ្ញុំគិតថាបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ឬក៏មានសក្តីស្រមៃនឹងខ្លាចទៅជាសិល្បករឬក៏ជាតួសម្ដែងបាទនេះគឺជាឱកាសរបស់អ្នកទាំងអស់គ្នាមកចូលរួមជាមួយនឹងពួកខ្ញុំបាទនៅក្នុងរឿង Music Magic Love ហើយអ្នកទាំងអស់គ្នាក៏អាច submit ឬក៏ផ្ញើវីដេអូអ្នកទាំងអស់គ្នាមកតាមរយៈ email ខាងក្រោមបាទអញ្ចឹងហើយសូមអ្នកទាំងអស់គ្នាបាទរួមរាល់ឡើងព្រោះថាយើងចាប់បិទនៅថ្ងៃដែលយើងបានឲ្យចូលរួមហើយបាទអូខេចាំជួបគ្នានៅវគ្គបន្តទៀតអរគុណOkay, just do only the last one. Okay, stop. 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 Okay, stop.โอเค